គម្រោងនៅខេត្តកំពតបានដាក់ឲ្យប្រើប្រាស់នៅថ្ងៃនេះដែលជាផ្នែកមួយដ៏សំខាន់ដើម្បីដោះស្រាយការលំបាករបស់ប្រជាជននៅក្នុងខេត្តកំពតតែមុននេះយើងមានចំនួនតិចតួចប៉ុណ្ណោះប៉ុន្តែឥឡូវយើងអាចមានចំនួនច្រើនជាងតែវាមិនតាន់គ្រប់គ្រាន់ទៅនឹងសេចក្តីត្រូវការទេខ្ញុំកណាខ្ញុំនឹងនិយាយនៅភាគខាងក្រោយអ្វីដែលយើងត្រូវឃើញនៅទីនេះជាមួយនឹងចំនួនប្រមាណជិត27លានដុល្លារសហរដ្ឋអាមេរិកទឹកស្អាតដែលនឹងត្រូវបានផ្គត់ផ្គង់គឺមានចំនួនដល់ទៅ7500មេត្រគីបក្នុងមួយថ្ងៃហើយដែលមានបំពុះចែកចាយរហូតដល់88គីឡូ900មេត្រដែលអាចចាត់ទុកថាជាចំនួនច្រើនជាងពេលមុនហើយអ្វីដែលជាការយកចិត្តទុកដាក់មានបច្ចេកទេសថ្មីមួយដែលអាចប្រើប្រាស់គឺនៅដែលបានប្រើប្រាស់នៅកម្ពុជាដំបូងគឺការកប់ទៅយោក្រោមបាតទន្លេតាមមុននេះដើម្បីចម្លងទៅយោទឹកពីម្ខាងទៅកាន់ម្ខាងទៀតយើងត្រូវធ្វើស្ពានដោយជានៅទីក្រុងព្រំពេញយើងត្រូវធ្វើស្ពានតាមស្ពានជួយច ਵਾ ផងអាហ្នឹងពីម្ខាងហើយម្ខាងទៀតគឺស្ពានព្រំនិវងប៉ុន្តែឥឡូវបច្ចេកវិទ្យាថ្មីនេះអាចអនុញ្ញាតឲ្យកម្ពុជាមានបទពិសោធន៍ដោយយកបច្ចេកទេសជប៉ុនសម្រាប់ការបង្កប់ទៅយូឆ្លងព្រែកពីម្ខាងទៅម្ខាងនៅខាងក្រោមបាតព្រែករហូតទៅដល់10ម៉ែត្រ15ម៉ែត្រខាងក្រោមបាតព្រែករត់ទៅវិញដូច្នេះវាមិនមានការចាំបាច់ដើម្បីនឹងថាតើតែមានស្ពានទៅជើងអាចនឹងបញ្ជូនទៅយោទឹកឆ្លងកាត់ទៅបានទេនេះគឺជាបច្ចេកវិទ្យាថ្មីរបស់ជប៉ុនដែលខ្ញុំបកការណាខ្ញុំសូមយកឱកាសនេះថ្លែងអំណរគុណចំពោះរដ្ឋាភិបាលជប៉ុនដែលបានផ្តល់ជំនួយដល់សប្បុរសសម្រាប់កម្ពុជាក្នុងរយៈពេលកន្លងទៅជាសក្ខីភាពជំនួយនៅថ្ងៃនេះគឺបានសម្រួលយ៉ាងច្រើនទៅដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរបស់យើងនៅក្នុងខេត្តកំពតហើយតាមរយៈនេះយើងក៏អាចសម្លឹងឃើញទៅការដោះស្រាយនៅពេលខាងមុខជាបន្តទៀតដែលខ្ញុំបកការណាខ្ញុំនឹងលើកយកមកនិយាយនៅខាងក្រោយប៉ុន្តែមកដល់កន្លែងនេះហើយយើងនៅមិនឆ្ងាយពីទីតាំងនៃអតីតប្រលានយន្តហោះដែលប្រើប្រាស់ដោយជប៉ុនកាលពីសម័យមុនឥឡូវនេះគឺទីតាំងនោះមើលមិនឆ្ងាយពីទីតាំងនេះទេការដែលយើងបានប្រើប្រាស់ទីតាំងនេះនៅមុនពេលដែលយើងដោះស្រាយទីតាំងអតីតនៃពលានយន្តហោះមុននោះជូនទៅក្រសួងឧស្សាហកម្មនិងសិប្បកម្មប៉ុន្តែនៅមុនពេលកមុខយើងនឹងអាចប្រើប្រាស់ទីកន្លែងនោះធ្វើជាតំបន់នៃការអភិវឌ្ឍផ្នែកទឹកនិងផ្នែកដតីទៀតបន្តទៀតដូច្នេះអ្វីដែលកើតមាននៅថ្ងៃនេះនៅទីនេះ
កប់ជួនជាមួយនឹងអតីតកាលដែលជប៉ុនបានធ្វើជើងនៅទីនេះប៉ុន្តែកាលពីពេលនោះជប៉ុនធ្វើជើងនៅទីនេះគឺរឿងផ្សេងតែឥឡូវជប៉ុនបានមកធ្វើជើងនៅទីនេះដើម្បីការអភិវឌ្ឍជំរុញសេដ្ឋកិច្ចរបស់កម្ពុជា